សួស្តីអ្នកគ្នាមកមីសងរបស់ PC Game តែអ្នកគ្នាមាន laptop មកទឹកចង់លក់ម្នេះយកមកខ្ញុំទិញ brother អ្នកនរគ្នាអាចយក laptop ចាស់មកវាយដូរយក laptop ថ្មីនៅគាត់ឬว่าយក laptop ចាស់មកវាយដូរយកធុង beer PC នៅគាត់ឬក៏អាចវាយជាលុយក៏បានអ្នកគ្នាOK នេះយើងបន្តលក់ laptop ថ្មីជារៀងរាល់ថ្ងៃនៅគាត់ PC Game និង Build PC ព្រមទាំងបញ្ចូល game 2500និងឈូ Windows ត្រឹមតែ15000ដាក់កម្មវិធីកម្ចាត់មេរោគកាប់ Sky license key មួយឆ្នាំ15000រៀលតែម្ដងនៅគាត់អ្នកទាំងអស់គ្នានេះគឺជាម៉ាស៊ីន G63 ស្ថិតនៅក្នុងត្រកូល GTX 1650 Ti របស់ក្រុមហ៊ុន MSI ដែលមាននៅការ៉ូ PC Game ហើយយើងមាន stock តិចយកតែមែនតើ VGA របស់វាគឺ GTX 1650 Ti ជាមួយនឹង CPU Core i5 ចំនួនទី10តម្លៃរបស់វាគឺ849ដុល្លារហើយនឹងមួយទៀតគឺបងរបស់វាហ្នឹងគឺ i7 ចំនួនទី10ហើយនឹង VGA GTX 1650 Ti តម្លៃរបស់វាគឺ949ដុល្លារអញ្ចឹងវាមានពីរស៊េរីសម្រាប់ model GS63 ក្នុងពេលបច្ចុប្បន្ននៅ God ក៏ដូចនៅប្រទេសកម្ពុជាយើងទីមួយគឺតម្លៃ849ហ្នឹងជាមួយនឹង CPU Core i5 ចំនួនទី10នៅ VGA GTX 1650 Ti ខ្ញុំបញ្ជាក់ជូនមិនមែន1650ទេគឺ1650 Ti ហើយមួយទៀតគឺតម្លៃវា949ដុល្លារជាមួយនឹង Core i7 ចំនួនទី10និង VGA របស់វាគឺ GTX 1650 Ti អញ្ចឹងខុសតែ CPU អ្នកនរគ្នា849គឺ i5 ចំនួនទី10 949គឺ i7 ចំនួនទី10អញ្ចឹងខុសគ្នា100គឺខុសគ្នា CPU អញ្ចឹងអ្នកនរគ្នាដែលត្រូវការការងារធ្ងន់ត្រូវការប្រើតាក់ទងទៅនឹង CPU ខ្លាំងតាក់ទងនឹងការ render តាក់ទងនឹងកាត់អីខ្លាំងខ្លាំងអ្នកទាំងអស់គ្នាយក CPU យកអា949ទៅពីព្រោះវា CPU វា i7 ចំនួនទី10ស្មើនឹងឬក៏12អានោះ12 CPU បើសិនអ្នកគ្នាមិនសូវជាកាត់មកហ្មងទេអ្នកគ្នាប្រើតាក់ទងនឹង graphic design ច្រើនហើយអត់សូវកាត់ទេកាត់ហ្មងដែរកាត់ដែរតែកាត់មិនកាត់ជាមិនជាចាំបាច់ខ្លាំងជាងអឺអានេះទេអ្នកនេះអាចយកអា849នេះបាទ849នេះគឺ CPU វា i5 ជំនាន់ទី10មែនប៉ុន្តែវា8 CPU យើងអាចកាត់បានចំពោះវីដេអូអីយើងអាចកាត់បានតែគាត់ថាបើថាចង់ឲ្យលឿនយើងយកអា949អានោះវាលឿនជាងចឹងអ្នកនរគ្នាតម្លៃ MSI គឺមានតម្លៃធូរថ្លៃមែនតើសម្រាប់អ្នកនរគ្នាដែលចង់ទិញនៅការ៉ូ PC Game ក៏ដូចជានៅគ្រប់ហាងទាំងអស់នៅក្នុងប្រទេសកម្ពុជា MSI វា spec វាគឺធូរថ្លៃជាង ASUS ចឹងអ្នកនរគ្នាដែលមានថវិកាមកមកយើងលុយអត់តដល់ទិញចង់ទិញ ASUS 1000ជាងយើងបាត់ចិត្តយើងមានកំណត់ត្រឹម8 900អ្នកនរគ្នាអាចចាប់អារម្មណ៍ទៅលើ model series MSI នេះបានពីព្រោះវាស្រួលប្រើដើរលឿន smooth តែមែនតើសូម្បីតែខ្ញុំក៏ខ្ញុំប្រើមួយដែរ OK អ្នកនេះឥឡូវនេះយើងនឹងបើកប្រអប់នៅ MSI GS63 នេះសម្រាប់ម៉ួយនៅខាងខេត្តកំពតបាទនេះឥឡូវយើងបើកប្រអប់អ្នកនេះមើលសិនបាទនេះគឺជា seal សេនរបស់វាអ្នកនេះបាទ seal original របស់វាតែម្ដងអានេះក៏ seal សេនដែរបាទឥឡូវនេះខ្ញុំធ្វើការបើកប្រអប់តែម្ដងម៉ាស៊ីន849នេះគឺផ្ញើទៅខាងខេត្តកំពតបាទកំពតកំពូលរងចិត្តអរគុណមួយខាងកំពតបាទដែលបានធ្វើការកំងនេះអញ្ចឹងខ្ញុំកាត់វាត្មងទៅបាទមុតមែនតើបាទកបិតនេះទៅមកទិញមកទេអ្នកនរគ្នាបាទប៉ះតែបន្តិចទេទៅបណ្ដោយបាទព្រោះកបិតនេះខ្ញុំទៅមកទិញមកក្តៅក្តៅក៏ដងខ្ញុំកាត់ជាមួយនឹងជួនកាត់កត្រែកាត់កញ្ចក់ជួនកាត់កត្រែឥឡូវទៅទិញមកអ្នកនេះOK ឥឡូវយើងបើកវាមកបាទអ្នកនេះគឺថ្មី100%មានការធានាត្រឹមត្រូវពីក្រុមហ៊ុន MSI ផ្ទាល់តែម្ដង brother បាទអញ្ចឹងបើសិនអ្នកគ្នាទិញទៅមានបញ្ហាតាក់ទងទៅនឹង hardware នេះគឺជាកាបូវាតាក់ទងទៅនឹង hardware មានបញ្ហាអ្នកគ្នាអាចដាក់មកខាងខ្ញុំខ្ញុំដាក់ទៅខាងក្រុមហ៊ុន MSI ជូនអ្នកគ្នាអ្នកគ្នាគឺការ warranty លើ hardware គឺល្អមែនតើបាទមិនមែនដាក់ទៅជាងឯកជនទេខ្ញុំសូមបញ្ជាក់បាទនេះគឺជា laptop MSI បាទនេះគឺជា laptop MSI ដែលថ្មី100% brother ដែលទិញនៅការ៉ូ PC Game វ៉ាវនេះគឺជា laptop MSI វ៉ាវកប់សេរីតាមដងអ្នកនរគ្នានេះអ្នកនរគ្នានេះគឺជា laptop MSI GTX 1650 Ti បាទជាមួយនឹង CPU Core i 5 ចំនួនទី10 brother បាទនេះថ្មី100% brother គឺបើអត់ចេញទេបាទបើអត់ចេញទេអ្នកនរគ្នាអត់ចេញទេOK ឥឡូវខ្ញុំនឹងមើលនៅក្នុងហ្នឹងតើមានអ្វីទៀតយើងដកនេះចេញសិននេះនៅក្នុងនេះមានដែរទេអ្នកនរគ្នាគឺមានថែមជើងថែមសម្រាប់ថែម hard disk មួយយើងអាចថែមជា hard disk ក៏បានថែមជា SD ក៏បាន។ តែខ្ញុំ recommend អ្នកគ្នាថែម SSD ដើរលឿនណាហើយក្នុងនេះគឺមានដុំសាកស៊ីមវាមួយ brother បាទដុំសាកស៊ីមហើយនឹងមានខ្សែស៊ីមវាមួយបាទប៉ុណ្ណឹងទេ brother។ អញ្ចឹងនៅក្នុង laptop MSI GS63 ទាំងអស់គឺមានតែប៉ុណ្ណឹងទេនៅក្នុងម៉ាស៊ីនរបស់វានៅក្នុងប្រអប់របស់វា sorry បាទនៅក្នុងប្រអប់នេះគឺមានតែប៉ុណ្ណឹងទេហើយដល់នេះអាក្រដាសនេះកុំឲ្យបាត់ណាអានេះស្រាប់យើងក្រានៅពេលយើងអត់ប្រើហើយយើងគ្របវាមកដើម្បីកុំឲ្យវាឆ្កូតអេក្រង់ជាមួយនឹង keyboard អាហ្នឹងគឺมันអាចកែបានទេបើសិនជាឆ្កូតហើយណាអញ្ចឹងនៅពេលដែលយើងបើកឯអ្នកនេះទប់ដៃមួយខាងទប់វាមកយើងបើកចំកណ្ដាលបែបនេះជៀសវាងយើងទាញចំហៀងទាញចំហៀងធ្វើវាបាក់កអញ្ចឹងអ្នកគ្នាទប់បែបហ្នឹងគឺបើកទៅប្រើទៅរាប់ឆ្នាំគឺអត់ទៅណាទេអញ្ចឹងយើងប្រើថ្នមបែបហ្នឹងអ្នកគ្នាណាបាទនេះគឺជាការ recommend របស់ខ្ញុំទៅOK អ្នកគ្នាឥឡូវខ្ញុំចាប់ផ្ដើមធ្វើវាបាទព្រោះត្រូវដាក់ទៅខាងខេត្តកំពតបាទកំពតកំពូលរូចិត្តបាទនេះគឺជា laptop ថ្មី brother ហើយ webcam របស់វានេះអ្នកនេះខ្ញុំចង់ប្រាប់មួយដែរតាក់ទង webcam របស់ MSI អ្នកខ្លះគាត់ប្រើតាក់ទងទៅនឹង MSI ហ្នឹងគឺនៅពេលដែលគាត់បើកប្រើហ្នឹងគឺគាត់អត់បើកអា webcam អត់ចេញអញ្ចឹងអ្នកនេះឥឡូវខ្ញុំបង្ហាញអ្នកនេះតែម្ដងបើក webcam គឺចុច FN កន្លែងនេះមកបាទ FN ហើយនឹង F6 បាទ FN F6 ពេលនោះគឺ webcam នឹងដំណើរការហើយអញ្ចឹងអ្នកនេះចុច FN F6 ទៅ webcam របស់ MSI នឹងដំណើរការហើយខ្ញុំនឹងចាប់ផ្ដើមធ្វើ laptop នេះដាក់ទៅខាងខេត្តកំពតតែម្ដងដាក់នៅ Windows ចូល driver កម្មវិធី design ដែលគាត់កំងហើយនឹងជាពិសេសគឺ game កំសាន្តគឺខ្ញុំញាត់មកពេញជូនគាត់តែម្ដង test performance មកអែម OK អ្នកនរកុំភ្លេចជួយគ្រប់គ្រង God of PC Game លក់ laptop ថ្មីនៅ God អរគុណអ្នកដែលបានតាមដានវីដេអូនេះឥឡូវខ្ញុំចាប់ផ្ដើមធ្វើម៉ាស៊ីនហ្នឹងសិនបន្តិចទៀតនេះខ្ញុំនឹង open box នៅម៉ាស៊ីន MSI ថ្មីមួយទៀតបាទតិចទៀតខ្ញុំបើកមួយទៀតហើយអ្នកនរ។